الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا ورسولنا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. اللهم اهد قومنا فإنهم لا يعلمون. اللهم اجعلنا ممن قام رمضان إيمانا واحتسابا، غفر له ما تقدم من ذنبه. اللهم ربنا تقبل منا صلاتنا وصيامنا وقيامنا ودعاءنا، إنك أنت السميع العليم، وتب علينا إنك أنت التواب الرحيم. إخوان مسلمين maupun puhmu Islam citi kerup neng citi rapan. Assalamualaikum warahmatullahi wabarakatuh. Alhamdulillah. Akun cahaya gimpu Allah subhanahu wa ta'ala. Da Allah terung cimacah. Ban pertin. Nau sekepip. Kedua cia. Pertin nau ayu ciwet da bahayang. Tek akni ban ye makdal. เนียดថ្ងៃដល់ថ្ងៃចុងក្រោយអំពីខែរ៉ាម៉ាឌនហើយដូច្នេះអ្វីដែលសំខាន់គឺយើងត្រូវដឹងថាតើអ្នកសាឡាហ្វមុនអំពីយើងតើពួកគាត់ប្រឹងប្រែងយ៉ាងណាខ្លះនៅក្នុងខែរ៉ាម៉ាឌន ដូច្នេះប្រធានបទដែលខ្ញុំចង់បកស្រាយជូនដល់បងប្អូនសិស្សនិស្សិតអ៊ីស្លាមរបស់យើងនៅពេលថ្ងៃនេះគឺចង់បញ្ជាក់អំពីស្ថានភាពអ្នកសាឡាហ្វនៅក្នុងខែរ៉ាម៉ាឌនយ៉ាហើយដូច្នេះតាំងពីដើមរ៉ាម៉ាឌនរហូតដល់ពេលនេះគឺខ្ញុំអាចសន្មតថាបងប្អូនពុទ្ធមុស្លិមរបស់យើងក៏អាចដឹងជាត្រួសត្រួសជារីរាយមកហើយ អំពីសុណនះរ៉ាស៊ូលឡោះក៏ដូចជាអំពីអាម៉ាល់អាម៉ាល់ដែលយើងត្រូវធ្វើនៅក្នុងខែរ៉ាម៉ាឌនកិនប៉ុន្តែនៅពេលថ្ងៃនេះខ្ញុំចង់បញ្ជាក់បន្ថែមអំពីការប្រឹងប្រែងរបស់ពួកសាឡាហ្វយើងដោយឡែកគឺសម័យណាប៊ីក៏ដូចជាសម័យសហាបាតក៏ដូចជាសម័យតាប៊ីអ៊ីនដែលពួកគាត់ប្រឹងប្រែងខ្លាំងណាស់ នៅពេលដែលចូលក្នុងខែរ៉ាម៉ាឌនជាពិសេសនៅក្នុង10ថ្ងៃចុងក្រោយហើយដូច្នេះបើយើងក៏លើកមើលអ្វីដែលសារៈសំខាន់របស់ពួកសាឡាហ្វមុនអំពីយើងពីព្រោះយើងបានដឹងហើយថាមាគាដ៏ត្រឹមត្រូវផ្លូវដែលត្រឹមត្រូវគឺផ្លូវពួកសាឡាហ្វុសសាលេះជាផ្លូវដែលពួកសាឡាហ្វុសសាលេះ ដែលពួកគាត់បានថាដើមមុនយើងដោយពួកគាត់ផ្ទាល់យកពីណាប៊ីសុលឡោះអាឡៃហ៊ីវ៉ាសាឡាំដើម្បីមកអនុវត្តហើយដូច្នេះគឺសាឡាហ្វដែលគាត់ធ្វើមុនគេបង្អស់ទីមួយសម្រាប់ពួកគាត់គឺគាត់បួសបណ្ដាចោលទេយ៉ាគាត់បួសបណ្ដាចោលទេនៅក្នុងខែរ៉ាម៉ាឌនហើយអ្វីដែលថាបួសនេះសំខាន់ណាស់ព្រោះសំខាន់យ៉ាងនោះ ក៏ប៉ុន្តែដោយសារតែបួសគឺជាកតាបកិច្ចតែមួយគត់ដែលអល់ឡោះស៊ុបហានាតាឡាបានដាក់មកយើងទាំងអស់គ្នាដោយមួយឆ្នាំមានតែមួយខែទេហើយដូច្នេះហើយប៉ះឡារបស់វាគឺមានច្រើនធំធេងដែលយើងមិនអាចគណនាបានណាពីព្រោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានប្រាប់នៅក្នុងហាឌីសគុរស៊ី دال رسول الله صلى الله عليه وسلم كل ما كل عمل ابن آدم له الحسنة بأشر أمثالها إلى 700 ضعف يقول عز وجل إلا الصيام فإنه لي وأنا أجزي به يا من نيتها رال
وَإِذَا خَاطَبَ عَلَيْهِمُ الْجَاهِلُونَ قَالُوا سَلَامًا.
والذين يبيتون لربهم سجدا وقياما من نيتها كيوم الله عباد الرحمن كيوم الله تعالى مجاه الرحمن يوم الله مجاه الرحمن بلاي بو يو نو اخ ني نيك دال ها كو ايمان نو الله ها كو بو كي دا نو لو فان داي الله داي لكنه سوق هيب ريب سا بن تيب خلون هاي نو بي دا مين نيك دال غون كلاو موك ها ني جي دنج داول ني جي بيق سم داي من لاو គឺពួកគេតែងតែនិយាយពាក្យថាកលូសាឡាម៉ាអត់ឆ្លោះអត់បកកាយជាមួយក្រុមពួកដែលងងខ្លៅនោះទេយ៉ាហើយពួកដែលអ៊ីបាឌុរ៉ាហ្មានទៀតអ្នកដែលខ្ញុំអល់ឡោះដ៏រ៉ាហ្មានហ្នឹងអេវលឌីណយ៉ាប៊ីទូណលីរ៉ាប់ប៊ីហឹមហើយពួកគេចំណាយពេលវេលានៅពេលយុគរបស់គេក្នុងការអ៊ីបាដាតដោយស៊ូយូតឆសុយោតចំពោះម្ចាស់របស់ពួកគេគឺសូឡាតគីយ៉ាមូឡៃឬក៏សូឡាតតារ៉ាវេះនៅក្នុងខែរ៉ាម៉ាដាននេះគឺលក្ខណៈហ៎ពួកសាឡាហ្វសម័យមុនអ៊ុម្មាត់នប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវសឡាមមុនអំពីយើងគឺពួកគាត់ធ្វើបែបហ្នឹងហើយចំណុចមួយទៀតដែលពួកសាឡាហ្វដែលគាត់មិនបោះបង់ដែរចំណុចទី3គឺការបរិច្ចាគសតកោះគឺការបរិច្ចាគសតកោះទៅចំពោះអ្នកដែលពិបាកអ្នកក្រីក្រអ្នកទាល់ក្រហ៎អ្នកដែលរស់នៅមិនបានថាធូរធារក្នុងការហូបចុករបស់ពួកគេគឺពួកសាហាបតតែងតែយកចិត្តទុកដាក់ក្នុងការបរិច្ចាគដូចជាគំរូស្រាប់ណាប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាំមានហើយគាត់ជាអ្នកដែលមានចិត្តសប្បុរសបំផុតនៅក្នុងខែរ៉ាម៉ាដនហ៎រ៉ាស៊ូលឡោះមានចិត្តសប្បុរសបំផុតនៅក្នុងខែរ៉ាម៉ាដនហើយលោកបានមានប្រសាសន៍ថាអាហ្វដលុសដកាសដកាហ្វីរ៉ាម៉ាដានអល់ឡោះអក្បរបងអូនពុកមួយស្លាប់សដកាអាហ្វដលុសដកាគឺសដកាក្នុងខែរ៉ាម៉ាដានអេទោះបីតិចតួចក៏ដោយណាប៊ីបានបញ្ជាក់ប្រាប់នៅក្នុងហាឌីសផ្សេងថាយ៉ារ៉ាស៊ូលឡោះអេពួកយើងមិនសូវមានអេលុយមានស្កាក់ណាមីផ្ដល់អាហារជូនអ្នកក្រីក្រទេក្រោយមករ៉ាស៊ូលឡោះសល្លឡោះស្លាមថាទោះបីអ្នកផ្ដល់លម៉ាមួយគ្រាប់ឬមួយជំរាឬក៏ទឹកមួយកែវនោះក៏ការសតកោះដែរណានោះជាការសតកោះដែរដូច្នេះធំធេងណាបងប្អូនពុម្ពមួយស្លាមរបស់យើងក្នុងការបរិច្ចាគនេះវាសំខាន់យ៉ាវាសំខាន់សម្រាប់យើងអញ្ចឹងណាប៊ីសុលសាមគំលូដល់យើងស្រាប់ហើយការបរិច្ចាគនោះដែរគឺគេបែងចែកទៅជាពីរប្រភេទការសតកោះហ្នឹងណាសតកោះគឺមានពីរប្រភេទទី1អ៊ីតាមុតតាមទី1យើងផ្ដល់ចំណីអាហារផ្ដល់ជាចំណីអាហារឲ្យទៅអ្នកក្រីក្រផ្ទាល់ហើយអ្នកក្រីក្ររៀបចំជាចំណីអាហារជាអាហារលកញ្ចប់ចំណីអាហារជូនដល់អ្នកក្រីក្រដូចជាអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាទ្រង់បានមានបន្ទូលថាវ៉ាយុតអ៊ីមូនតតាមអាឡាហ៊ុបប៊ីហ៊មីស្គីនានវ៉ាយទីមានវ៉ាអស៊ីរ៉ាអល់ឡោះអក្បរអល់ឡោះអក្បរមានន័យថាអល់ឡោះស៊ុបហានាតាមានបន្ទូលថាហើយពួកគេផ្ដល់ចំណីអាហារហើយពួកគេបានផ្ដល់ចំណីអាហារដែលពួកគេពេញចិត្តដែលពួកគេជួយចិត្តទៅឲ្យអ្នកក្រីក្រកូនកំព្រាឬស្លូវសឹកបានហើយអ្នកដែលយើងត្រូវចាប់បាននៅក្នុងសង្គ្រាមគឺពួកសាហាបអត់ធ្វើបាបទេហេអត់ធ្វើអត់ទេពួកស្លូវសឹកទាំងឡាយនោះដែលចាប់បានគឺពួកគាត់ផ្ដល់អាចំណីអាហារដល់ពួកគេជាងអល់ឡោះស៊ុបហានតាឡាប្រាប់ថាការផ្ដល់ចំណីអាហារនេះពួកសាឡាហ្វសម័យមុនអស់សាហាបនប៊ីសល្លឡោះអាឡៃវ៉ាសាឡាំគឺពួកគាត់ផ្ដល់នៅចំណីដែលពួកគេពេញចិត្តហូបហ៎កុំឲ្យថារបស់ហ្នឹងយើងហូបអត់ចាំកើតយកទៅឲ្យអ្នកក្រីក្រហូបអានោះមិនមែនជាប្រកាសដែលអ៊ីស្លាមយើងជំរុញទេយ៉ាអ៊ីស្លាមជំរុញរបស់ណាដែលយើងពេញចិត្តហូបរបស់ណាដែលឆ្ងាញ់ជាងយើងជូនដល់អ្នកក្រីក្រហូបដូចនោះដែរហើយកុំឲ្យអ្នកគេក៏ហូបផ្សេងយើងហូបផ្សេងហ៎បោះណាហូបអាកើតបោះណាយើងអស់បោះណាដែលយើងមិនសូវពេញចិត្តនឹងហូបឲ្យពួកគាត់គឺនោះមិនមែនជាការល្អហើយមិនមែនជាការជំរុញអំពីព្យាក្រីមូហាំម៉ាត់ទេហើយដែលអល់ឡោះតាប្រថាវ៉ាយុតអ៊ីមូនតតាមអាឡាហ៊ុបប៊ីហ៊មីស្គីណវ៉ាយទីមវ៉ាអស៊ីរ៉ានេះការផ្ដល់ចំណីអាហារទី1គឺ
pu sahabat kalau pedal tim lah ha oi ah fakar kan salaf salih yahrusuna ala it'amit ta'am eh pu kita tu nak kena kap lah ni ha ambahai nang ibadat sing sing tit loi pedal oi nak kai ko ban hop syait ឬក៏អ្នកដែលសលេះអំពីខ្ញុំអល់ឡោះស៊ូបហានហ៊ូវតាអាឡាហើយនៅក្នុងខែរ៉ាម៉ាដនការផ្ដល់ចំណីអាហារទៅឲ្យអ្នកក្រីក្រពុំមែនជាលក្ខខណ្ឌទេពុំមែនឲ្យនោះចាំបាច់តែអ្នកក្រីក្រទេសូម្បីអ្នកដែលមានក៏ដោយក៏យើងអាចឲ្យគេឲ្យហូបបានដែរណាដល់ឲ្យគាត់គាត់ចង់ហូបអំពីអ្វីដែលយើងផ្ដល់ពួកអល់ឡោះតាឡានឹងឲ្យប៉ះឡើឲ្យយើងការផ្ដល់ទៅឲ្យនោះមិនមែនចាំបាច់តែអ្នកក្រីក្រនោះទេអាចផ្ដល់អាហារស្រ័យបួសជូនគ្រប់ប្រភេទនៃជំនីប្រភេទនៃមនុស្សហើយរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសឡាមលោកមានប្រសាសន៍ថាយ៉ាអាយូហាណាសយ៉ាអាយូហាណាសអូសុសសាឡាមវ៉ាអតអ៊ីមុតតាមវ៉ាសលុលអរហាវ៉ាសិលុលអរហាមអេវ៉ាសលូប៊ីលឡៃលវ៉ាណាសូនីយ៉ាមតតឃូលុលជាន់ណាតាប៊ីសាឡាមរ៉ាវ៉ាអះម៉ាត់វ៉ាត់ទ្រមីលីវ៉ាសហាហ៊ូលបានីវ៉ាសហាហ៊ូអលបានីយ៉ាហាឌីសនេះមានន័យថានប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាំបានមានប្រសាសន៍ថាអមនុស្សលោកទាំងឡាយចូលពួកអ្នកផ្ដល់ចំណីអាហារហើយផ្សារភ្ជាប់រ៉ាហ៊ីមពួកអង្គពូនរបស់ពួកអ្នកហើយអ្នកត្រូវសំយ៉ាងនៅពេលយប់ក្នុងគណៈដែលមនុស្សម្នាគេដេកនោះអ្នកនឹងត្រូវបានជួសូលហ្គើដោយស្លាមាត់ដោយសុខសាន្តនេះហើយគឺអ្វីដែលសំខាន់នៅក្នុងពួកសាឡាហ៍ដែលគាត់បានធ្វើនៅក្នុងខែរ៉ាម៉ាដានយ៉ាហើយចំណុចទី2គឺទី1អ៊ីតអាមតាមទី2ពួកគាត់តែងតែផ្ដល់ចំណីអាហារឲ្យអ្នកស្រ័យបុសតាហ្វទីរអសឡៃមីនតាហ្វទីរអសឡៃមីនដោយយោងទៅតាមហាឌីសដែលណាប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាមលោកបានប្រសាសន៍ថាមិនហ្វតរសអ៊ីមានកានឡហ៊ូមីស្លូអជ្រីហ៊ីហ្គៃរអានហ៊ូឡាយ៉ាងគូស៊ូមីនអជ្រីសអ៊ីមស៊ៃអអក្រាជអះម៉ាត់វ៉ាត់ទ្រមីឌីវ៉ាន់ណសាអ៊ីវ៉ាសហាហ៊ូអលបានីមានន័យថាជនណាហើយដែលបុគ្គលណាហើយដែលបានផ្ដល់ចំណីអាហារឲ្យអ្នកស្រ័យបួសមានហើយចំពោះគេដូចប៉ះឡាដូចនឹងអ្វីដែលគេឲ្យប្រទានប៉ះឡាដូចប៉ះឡាដែលគេតបស្នងអល់ឡោះតាតបស្នងឲ្យអ្នកបួសនោះដែរដោយมันមានខ្វះនៅបន្តិចដែរឡើយអំពីប៉ះឡាអ្នកបួសអំពីប៉ះឡាដែលបួសហ្នឹងគឺអត់មានខ្វះទេអ្នកដែលបួសបានប្រមាណយើងផ្ដល់ប៉ះឡានោះគឺបានប៉ុណ្ណោះនេះគឺអ្វីដែលសំខាន់ពួកសាឡាហ៍អរឌីអល់ឡោះអានហុំសម័យមុនធ្វើហើយជាលក្ខណៈសង្ខេបនៅក្នុងអ្វីដែលពួកសាឡាហ៍បានធ្វើដែរគឺពួកគាត់អលអ៊ីស្ទីហាតបានផឹកខិតខំប្រឹងប្រែងព្យាយាមក្នុងការសូត្រគម្ពីរអល់កូរ៉ានុលការីមហាសូត្រគម្ពីរអល់កូរ៉ានុលការីមដោយសូត្រច្រើនមែនតែនហើយពួកគាត់យំនៅពេលដែលគាត់សូត្រហើយគាត់ស្ដាប់ដោយខុស្យុតវ៉ាដុទៅព្រះអល់ឡោះស៊ូបហានាហ៊ូវតាអាឡាហើយពួកសាឡាហ៍ដូចនោះដែរពួកគាត់ក៏បានអាព្យាយាមអង្គុយនៅមស្ជីតបន្ទាប់ពីសំយ៉ាងហ្វៃយ៉ាត់ហើយរហូតដល់ថ្ងៃរះយារហូតដល់ថ្ងៃរះហើយប៉ះឡាធំធេងណាស់បងប្អូនពុំមួយស្លាមបើយើងអាចមានលទ្ធភាពបានធ្វើដូច្នោះពីព្រោះណាប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាមលោកបានមានប្រសាសន៍ថាមិនសល់លហ្វៃយ៉ាត់ហ្វីស៊ីជាម៉ាអ៍ស៊ុមម៉ាកាដាយ៉ាគូរុលឡោះហាត់តាតតលីអាស់ស៊ឹមស៊ុមម៉ាសល់ឡារកាតៃនកានាត់លហូកាអាជីហហៃយូហជ្ជាវ៉អ៊ុមរ៉ះតាម៉ាតាម៉ាតាម៉ាហាឌីសុសហហលបានីមានន័យថាអ្នកណាហើយបានសូឡាត់ហ្វាយ៉ាត់នៅក្នុងជាម៉ាអ៍បន្ទាប់មកគាត់អង្គុយនឹកអល់ឡោះហ្ស៊ីគីតអល់ឡោះហ៊ូតាអាឡារហូតដល់ថ្ងៃរះហើយគាត់សំយ៉ាងសូឡាត់ពីររកាតនោះឯងគឺគាត់នឹងត្រូវបានទទួលប៉ះឡាដូចជាអ្នកធ្វើហាជីឬក៏អ៊ុំរ៉ះពេញលេងពេញលេងពេញលេងណាប៊ីថាបានប៉ះឡាពេញតែម្ដងអត់ខ្វះណាទេនេះសារៈសំខាន់ណាស់បងប្អូនមូស្លាមរបស់យើងហើយចំណុចចុងក្រោយដែលខ្ញុំចង់ប្រាប់ជាសង្ខេបចំពោះពុទ្ធសាឡាហ៍ដែលធ្វើនោះឯងគឺពួកគាត់អត់ដល់លៀតអត់ចោលទេការអ៊ីតិកាហ្វអ៊ីតិកាហ្វនៅក្នុង10ថ្ងៃចុងក្រោយខែរ៉ាម៉ាដានហើយដូចណាប៊ីសុលឡោះសាឡាមបានបញ្ជាក់ប្រាប់មាននោះហាឌីសអាយ៉ាកុរអានមួយបានប្រាប់ថាប្រសិនបើយើងបួសហើយយើងឈឺអាចបោះបង់អាចអត់បួសឲ្យសងខែផ្សេងក៏ប៉ុន្តែអ៊ីតិកាហ្វរ៉ាស៊ូលឡោះសាឡាមអត់បានផ្ដាំឲ្យយើងបោះបង់ទេហ៎គឺរ៉ាស៊ូលឡោះមិនដែលបោះបង់ឡើយដោយសារអីកាអេតិកាហ្នឹងគឺការបញ្ជិតខ្លួនកាន់តែជិតទៅចំពោះអល់ឡោះស៊ុបហានវតាឡាជាមួយនឹងណារកឡៃឡាទុលកដរដែលប៉ះឡាធំបំផុតគឺមួយយប់អ៊ីបាដាតស្មើនឹងអ៊ីបាដាត1000ខែល្អជាង1000ខែទៀតមិនទុំស្មើទេល្អជាង1000ខែទៀតបើយើងគិតទៅថា
83ឆ្នាំជាងគឺបងប្អូនមុស្លីមមិនអាចថាអាយុយើងដល់នោះទេដូច្នេះគឺអ្វីដែលខ្ញុំជាអ្នកសង្ខេបជូនដល់មេតបងប្អូនយើងដែលពាក់ព័ន្ធអាម៉ាល់អ៊ីបាដាត់អាម៉ាល់អ៊ីបាដាត់ដែលពួកសាឡាហ្វីមុនយើងដែលពួកគាត់ព្យាយាមធ្វើដោយអ្វីខ្ញុំរៀបរាប់ពីខាងលើអ៊ីនសាអល់ឡោះប្រសិនបើយើងចង់បានជោគជ័យពីពួកគាត់ដែរយើងត្រូវតែព្យាយាមកាត់កំប្រឹងប្រែងធ្វើអាម៉ាល់ទាំងនោះដើម្បីទទួលបានផលដល់ធំធេងអំពីអល់ឡោះស៊ុបហានតាឡាដោយយ៉ាងណាអល់ឡោះបានផ្ដល់ផលទៅដល់ពួកសាឡាហ្វូសលពីមុនយើងដោយមានងារថារ៉ាឌីអល់ឡោះអានហុំយ៉ាហារីឆ្នេនគំថាយើងអរគុណទាំងអស់គ្នាអ៊ីនសាអល់ឡោះអ៊ីនសាអល់ឡោះស៊ុបហានហ៊ូវតាឡាអល់ឡោហុមអ៊ីណានស្អលករីដកវលជនونعوذ بك من النار اللهم ربنا تقبل منا يا الله يا رحمن صلاتنا وصيامنا ودعاءنا إنك أنت السميع العليم وتب علينا إنك أنت التواب الرحيم وآخر دعوانا الحمد لله رب العالمين والسلام عليكم ورحمة الله وبركاته.